ôn cứ chia mà cha sầm lên là ban bay thề chia bọc mát từ lư con tua điêu từ lư con tua nó hay ôn sấy năng hay bong năng ngày sấy nhom tập cho quả ta ấy ban chỉ chùm rốn ở thằng nào ôn anh chia bọc mát quạt đã tầm ni quạt trời crop lao bọc thay hay mẹ nghi quạt đọc thôn bài nó ôn sấy bật to bị con anh chia quạt mà đo đang hai lên hiên chia con tí đấy này tay bong nhom chơi thằng mà đong năng tay bong nhà chơi tay phụ ấy quạt đôi tạ nhom tăng quạt tay sập bong ở chơi tay phụ nhom bẹ con tập chung một quạt đôi tạ nhom tịch bong nhom chẳng còn ai cây một ba nhom nhom quạt anh chơi nhom bị ngóp á kem xây kem chơi nhom trắng tay nhom khăng tới còn nhom chơi tay quạt tập mà sợi lấy nhom tiết có anh mình bẹ con khi tay bong nhom phải lọc quạt trào đi tập bong mấy con nhom phải chơi quạt tay bong bởi vì hai nhom pha chẳng hướng hai thon lắm là mấy này đi tập bong chơi bạn tham bong bẹ con thọt nắng quạt do mà to bong thay nhom đai quạt tập tu mô là nạp hiệp nó chua mốc á nó khang tư bạc hiệp bong bạn đang bị khai đọc pi quạtก็จะยอมมาโตไปบองทางกับตุ้มมันไหนเพียบให้บองแฝงบองทอมนั้นกว่าแต่ยอมมาโตให้กับพ่อไหมกว่าก็ยอมเอาอันนั้นconอันนั้นกับปุ่นมนยอมเอาconนั้นนะชี้ฮะconกับปุ่นมนชี้จังจ้าให้ก็บองย้ำก็บองใส่ย้ำนั่งปัดกับโจแต่คอมมันบองผมนั้นนะบองแฝงบองทอมนั้นนะกว่าก็คอมมันท่ามาโตขย่อมยอมตนามานะไม่เอาแผลย่อมจังนะให้ก็nhom anh toan đăng tha hưởng mình tên là bọn năng hãy của nhom khơi lơ không bắt bọn nhom màu đăng cho không phải sọc nhom hãy có bọn anh cha ta chê con tầm rồi con bà con ta chỉ riêng đại miền cam con trở lâm cầm mấn anh tinh túi mấy cột chiên tao đau cam bọc mát con đã tập nghi con ai thử con long bọc thay hơi việc với con mình miên trộm tầm bát ma rôm trường dương ta hưởng nó là mấy con sấy mấy con đó thằng năng vậy đây là bọn cha bọn khăn để bọn con trộm nó con này cha nó nhom môn tệ con cha này nhom môn tệ của ấy con là ban cha đãเอาbanพ่อหลักไรcon cha เป็นยมเต้con cha แต่สลายยมเต้จังฮะให้con cha ตะบอกแจ้มาใส่สมอนสัญญาจามโตรเวทงั้นจ่องบ้านหบเชิงงั้นกลมพลิกปราบดักบีเจงสัญญาจามโตรเวทตำนักตำนองตำนางใจใจบนโตชาไงนะตั้งปีค่ายบอนค่ายไฟมีปัญหาตะบงนั่นนะก็ชาไงกับหมูยี่บ้องก่อนกับชามาทางกระป๋องลูกค้าก็ยำคับก็ยำเจตะกวาดจังไงเจห้ามก็กวาดเจมันยำวิ่งก็กวาดเจทางใจสอนได้มีงวดโอ้ก็ยำเจตะเตี้ยยำเจตะปนนึงตั้งแต่ยำปลอกกระชากมันมีแบบปนในตีเต้จังตะบงลอยนั่นคือกวาดทักเปิมมกอ่ะฮะยังให้บานยืงเจตะกวาดยืงเจตะกวาดตะกวาดเจมายืงวิ่งยืงก็เจดักมาเร็วฟ้าโดยจำเลยในใบทะเลนั่นตื้อจ้าบ้องตะปนนึงเต้มีไอตีเต้ให้ก็บ้านประตูเมาก็ยำเจมุกซ้ำโต้จีซานเช่นนะสมคลื่นสกุลก็ได้ดังได้บ้องยำซ้ำโต้ตั้งปีไปมีปัญหาตะบงแล้ววิจัยมาชนะใหม่จังยำซ้ำโต้เวียงไปจับยุ่ยบ้างให้ทางบองประเดี๋ยวน้องตัวนั้นก็กวาดบ้านประตูเปียซ้ำโต้ไปยำได้ก็วิจัยตั้งไปทั้งเต้ตายยังมาดังท่าไปสลิงบัญชีสลิงนั้นปีพบนาเต้ผมยังมาดังท่าไหนนะโยเอาอีกครั้งไผ่ใส่พอจังนะจังเหลืองนั่งยุ่นะเปล่าเนี่ยนั่งยุ่นั่งตัดไปชั้นเต้ให้ก็มาจับเพได้ให้ครั้งกวาดนั่งก็กวาดประตูเปียซ้ำโต้ไปยำได้ก็ยำต่อตะแปะบอลเหมือนกวาดต่อแปะบอลเหมือนยำไอ้ตีใต้เป็นตามใจไปเจ้าเนี่ยตีใต้บอลจังเปะบอลถึงมาหนึ่งเรื่องนั่นคือchỉเรื่องจ้าบรรดาปนถึงดังเปปัจจุบันนี้ก่อนมาได้ในขนมรายจะกุ้มกันนับบะเมียนเรื่องไอ้หายคือตายแต่ก้อเลือกลางมาไว้หายปัจจุบันนี้คือเทียบรถอัดความโตทีรถถึงเวอร์เนี่ยน่าได้เหมือนอ้อยดำไล่แต่เลือกบ้องไปดักกองตัวโดยซาแต่ผู้กอดคือจีน่าได้บานโบจีซัดสตรอกชิมสตรอกการปีปฏิเสธยืงกันนะไปยืมประมาณก่อนจังไปหักใบโดยจีมันอ้อยดำไล่ดอกกอดหายก็มันบานการดังก้นตลอดกอดนักโอ๊ตเนี่ยพี่ได้มีอะไรไปท้ายบองส่งไปโยนไหนเจ้านะไปเด็กกองตัวคือเชียร์ไปบอลเชียร์ไปดงต้องไปดงยืงเอานะยืงโรนเนอร์สับไงยืงเนอร์เลือดตึกดีขมายยืงอาจจะซีประกอบบอลมีจีบมีใบมีได้โฮสับไงที่ก่อนจะสาปกอดเลี้ยบองสักสตรอกเชียมสตรอกแต่ใบปุยืงนะจึงยืงข้างก็ยังหน้ากันน้อยเรายืงมาเตะเชก็ได้ตรงไหนยำย่อยบองหวยหัวนักยำก็มีบองยำกดเพื่อแต่หินได้ก็ปอมมุกห้ามันยำข้างเต้ยยำมันยำกดมันยำชนะให้มันยำชนะสักคนยำเชก็ว่าโอ๊ตตีเตะอะไรที่trongក្រោយตาปนមានពាក្យពេចអីដើម្បីធ្វើការសុំទោសទៅដល់មហាជនទាំងអស់ដែលគាត់មានការភ័ន្តច្រឡំលើបងអូនហើយពាក្យពេចន៍ដែលបងអូនអាចបានធ្វើការជេរប្រមាថមេងាយទៅលើបងកងទ័ពហ្នឹងតើបងអូនអាចធ្វើការសុំទោសឬមួយក៏និយាយពាក្យណាមួយដើម្បីឲ្យមហាជនតិចចិត្តអាសាជាថ្មីម្ដងទៀតទេបងស្រីខ្ញុំក៏សុំទៅមហាជនទាំងអស់ប្រើស្រុកក្នុងស្រុកនោះកុំឲ្យខឹងខ្ញុំកុំឲ្យចែកខ្ញុំព្រោះរឿងនោះវាចាស់ហើយវាតអូននឹងវាយូរហើយអញ្ចឹងខ្ញុំសុំចិត្តថាកុំឲ្យចែកខ្ញុំទៀតកុំឲ្យយកច្រឡំមកលើខ្ញុំអញ្ចឹងណាបងអញ្ចឹងខ្ញុំសុំចិត្តតែប៉ុណ្្នឹងឯងហើយខ្ញុំក៏ជូនពរបងព្រះកងទ័ពគ្រប់ទឹកគ្រប់តំបន់ឲ្យគាត់សុខសប្បាយឲ្យគាត់ជួបតែសំណាងល្អបាទហើយខ្ញុំក៏មានដងប្រធ្វើការខាងនឹងដែរអញ្ចឹងទៅក៏ខ្ញុំយកបង
ខ្ញុំអត់ខំទេហើយខ្ញុំអត់ចេះទៅទៀតដែរខ្ញុំស្មាត់ឆាប់ចេះហើយពួកអី អរគុណច្រើនណាបងស្រីបាទអរគុណបាទដែលបានធ្វើការបកស្រាយ ជួយផ្សាយសម័យបងឯងជួយផ្សាយបកស្រាយឲ្យខ្ញុំផងបង បាទហ្នឹងហើយខ្ញុំកំពុងតែបាទហ្នឹងកំពុងតែកិច្ចសភាជាមួយបងអូនហ្នឹងណា ចាបងអត់គេយកឆ្លងថាអូវីដេអូចាស់ហើយកុំឲ្យគេគិតថាអូវីដេអូឡើយចឹងណាបង បាទអរគុណច្រើនណាអរគុណបាទ ចាអរគុណច្រើនបងបងមានអីទេមានតែម្រាមដៃដល់បង បាទជម្រាបលា ចាអរគុណច្រើនបងចា ដំបូងនៅពេលដែលអត់ទាន់បានដឹងរឿងគឺមានអារម្មណ៍មួយថាឈួលនៅក្នុងចិត្ត ខឹងគាត់ បាទពិបាកនៅក្នុងការទទួលយកមែនទែនប៉ុន្តែនៅពេលដែលស្ដាប់ឮគាត់និយាយទៅគាត់ថាពេលហ្នឹងគាត់រឿងទូហើយមានទៅមានមកហើយដោយសារតែដំបូងឡើយបងកងទ័ពគាត់និយាយអីធ្ងន់ទេគាត់ថាមុខស្អីនោះបាទពើមុខគាត់តែប៉ុណ្្នឹងហ្នឹងគាត់ក៏ធ្វើការជេរកងទ័ពជេរទៅកងទ័ពក៏ជេរមកវិញគាត់ក៏រះមករីហ្វាល់មកតាមសម្លេងដែលបានបាច់ឃ្លាហ្នឹងទៅ ដូចជាមានពាក្យថានិយាយច្រើនម៉េះមីងាប់អីចឹងទៅ ហ្នឹងហើយ អញ្ចឹងបានគាត់ដាក់មករោទៅកងទ័ពយើងវិញចឹងទៅប៉ុន្តែអ្វីដែលធ្ងន់បំផុតធ្ងន់ណាស់ ធ្ងន់ ធ្ងន់នៅរឿងថាដាក់តនាយឲ្យសៀមមាញ់ បាទ អានេះវាធ្ងន់ អកន្លែងនេះគឺខ្ញុំពិបាកទទួលយកដែរព្រោះធ្ងន់ណាស់អាកន្លែងពាក្យមួយម៉ាត់ហ្នឹងអញ្ចឹងសម្រាប់ព័ត៌មាននេះគឺសូមសរុបសេចក្តីឲ្យបងប្អូនយល់ឡើងវិញគឺគ្រាន់តែជារឿងដែលគេហៅថាយល់ច្រឡំ បាទរឿងម៉ូតូហើយកន្លងហួសរយៈពេលជិត1ឆ្នាំហើយមកទល់ពេលនេះហើយគាត់ក៏បានធ្វើការសុំទោសតាំងពីពេលភ្លាមៗហើយក៏បានបញ្ចប់រឿងដែរអញ្ចឹងសាច់រឿងទាំងមួយម៉ាត់ដូចបងប្អូនស្ដាប់នៅកិច្ចសភាដែលខ្ញុំសភាតាមទូរស័ព្ទជាមួយនឹងគាត់ជាមួយនឹងក្រុមការងារព័ត៌មានយើងហើយគឺគាត់បានផ្ដល់នៅយ៉ាងក្បោះក្បាយអញ្ចឹងខ្ញុំមិនមានអីច្រើនទៀតទេសង្ឃឹមថាបងប្អូននឹងកាត់យល់ដោយខ្លួនឯងហើយក៏សង្ឃឹមថាបងប្អូនស្រីនឹងប្រឈប់នៅក្នុងការបន្តធ្វើសកម្មភាពនៅក្នុងការជេរទៅលើអ្នកដទៃផ្សេងៗមិនថាតកងទ័ពទេនោះណាក៏ដោយយើងកុំប្រើពាក្យអាសរុបបែបហ្នឹងអីវាមិនមែនជារឿងដ៏ល្អទេសម្រាប់ខ្មែរគួរណាស់តែប្រើពាក្យណាដែលសមរម្យដោយមានសុជីវធម៌ហើយមានតម្លៃអញ្ចឹងខ្ញុំបាទមានសារ៉ាមរតហានបេត្រង់រួមជាមួយនឹងភារាមករាហើយនឹងវិជ្ជការក៏សូមធ្វើការបញ្ចប់តែប៉ុណ្ណេះបាទសូមអរគុណ